ខឹងមេឃពេកទ្រាំមិនបានលោកប៉ូលីសម្នាក់ដកកំភ្លើងបាញ់គម្រាមមេឃប៉ូលីសពោសែនជ័យហេគម្រាមមេឃទៀតអត់ទាល់មេឯងអស់ចាប៉ុណ្ណាមេចាអឺបាញ់4 5គ្រាប់មើលបកែភ្លៀងពេកឯងបកែភ្លៀងពេកប៉ូលីសអគ្គស្នងការនគរបាលជាតិម្នាក់ត្រូវបាននគរបាលខណ្ឌពោសែនជ័យខាត់ខ្លួនក្រោយពេលផ្ទុះអាវុធជិត10គ្រាប់អូច្រើនច្រើនអើពលរដ្ឋនៅសមាគមនៅពោសែនជ័យរត់ខ្វែងយើងគ្នាហេតុការផ្ទុះអាវុធនេះបានកើតឡើងកាលពីម៉ោង 2:40 នាទីរសៀលថ្ងៃទី8ខែសីហាឆ្នាំ2018បានសាមញ្ញណាចា៎ស្ថិតនៅបន្ទប់ជួលភូមិព្រៃទាហ៎គាត់អត់មានផ្ទះនៅភូមិព្រៃទាគាត់ជួលទៀតណាចា៎សង្កាត់ចាំចៅ3ខណ្ឌពោសែនជ័យរាជធានីភ្នំពេញប្រពន្ធព័ត៌មាននៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញលោកប៉ូលីសតែបាញ់បោះដោយសេរីរោគនោះកាន់កំភ្លើងខ្លីមួយដើមដើរចុះដើរឡើងនៅមុខបន្ទប់ជួលហើយក៏បានបាញ់ឡើងលើកំរៀងមេឃជាច្រើនគ្រាប់ផ្អើលដល់សមាគមកម្លាំងនគរបាលខណ្ឌពោធិ៍សែនជ័យចុះមកចាប់ខ្លួននគរបាលខណ្ឌពោធិ៍សែនជ័យបានប្រាប់ឲ្យដឹងថាលោកប៉ូលីសដែលផ្ទុះអាវុធខាងលើនេះមានឈ្មោះកៅសុផលអាយុ40ឆ្នាំមុខរបរមន្ត្រីនគរបាលអគ្គស្នងការស្នាក់នៅបន្ទប់ជួលខាងលើបច្ចុប្បន្នលោកប៉ូលីសខាងលើត្រូវបានឃុំខ្លួនដល់សន្និសីទការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យនិងបញ្ជូនទៅសាកសួរបន្តនៅសាលាដំបងរាជភ្នំពេញចាត់ការតាមនីតិវិធីបែបាញ់លេងដល់អេមែនតែខ្ញុំផងបាញ់ឲ្យផ្អើលមេឃមើលណាខ្លាំងពុំពុំពុំបាទចាអំភ្លេចថាច្បាប់ឥឡូវនេះគឺលឿនណាស់បាទចាប់វឹកបញ្ជូនវឹកបាទទៅដល់សាលាការភ្លាមបាទ